អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីថ្មីទៀតហើយផ្ទុះការសរសើរកូនខ្មែរមួយរូបបង្ហាញសិល្បៈនៃការផាត់មុខនិងគូរូបលើដងខ្លួនយ៉ាងអស្ចារ្យកាលពីពេលថ្មីៗនេះផ្ទុះការសរសើរយ៉ាងខ្លាំងទៅលើស្នាដៃកូនខ្មែរមួយរូបដែលមានជំនាញ នៅក្នុងការគូររូបនៅលើដងខ្លួននឹងផ្ទៃមុខបានយ៉ាងល្អថែមទាំងប្លែកខ្លាំងស្ទើរតែគ្រប់ទម្រង់ទៅហើយជាពិសេសនោះគឺនាងបានបង្ហាញពីការតែងបែបបង្ហាញពីវប្បធម៌បុរាណនៃកម្ពុជាយើងជាច្រើនដោយនៅក្នុងនោះនាងមានឈ្មោះពិតថាឌូពុតម៉ូលីតាដែលមួយរយៈពេលនេះមានការកសរសើរយ៉ាងខ្លាំងទៅលើទឹកដៃក្រោយបានធ្វើការតុបតែងខ្លួន ផាត់មុខជាស្ដេចក្រុនអប្សរាខ្មែរក៏ដូចជាហនុមានជាមួយនឹងការតុបតែងមើលទៅពិសេសដែលមិនធ្លាប់បានឃើញពីមុនមកមិនត្រឹមតែប៉ុណ្ណោះរាល់ការតុបតែងរបស់នាងនីមួយៗបានធ្វើឡើងពោពេញនូវភាពផ្ចិតផ្ចង់ដែលធ្វើឲ្យអ្នកគ្រប់គ្រងមិនសរសើរមិនបាននោះទេព្រោះមើលទៅពិតជាដូចទៅនឹងទម្រង់ដើមទៅហើយ ជាមួយគ្នានេះដែរក្រោយពីបានឃើញស្នាដៃនៃការតុបតែងដ៏ប្លែករបស់នាងបានធ្វើឲ្យមហាជនជាច្រើនសឹងតែមិនជឿនិងសរសើរថាកូនខ្មែរពិតជាមានស្នាដៃខ្លាំងបែបនេះចាបងស្រីម្នាក់នេះគាត់ពិតជាមានទឹកដៃដ៏ជំនាញណាស់គាត់បានផាត់មុខនិងតុបតែងខ្លួនពិតជាប្លែកដាច់គេជាពិសេសនោះ គឺដោយទៅនឹងទម្រង់ដើមតែម្ដងដែលពិតជាមិនសរសើរមិនបានចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា